អ្នកនាងខែច័ន្ទសូរិយាសូមជម្រាបសួរចាជម្រាបសួរអ្នកនាងជានាយកប្រតិបត្តិទូទៅរបស់ក្រុមហ៊ុន TVS ដែលលក់កង់3ជាពិសេសថ្ងៃនេះដោយសារនៅប្រទេសខ្មែរតាំងពី2-3ឆ្នាំមានការប្រកួតប្រជែងសហណាតើកង់3របស់ TVS ខុសពី Bajaj ខុសពី Atul ខុសពី Encore ខុសពី Star 8និងខុសពី Jayo យ៉ាងដូចម្តេចដែរម៉ូតូកង់3 TVS មានលក្ខណៈពិសេសដែលខុសពីម៉ូតូកង់3ផ្សេងៗជាច្រើនដែលមាននៅលក់នៅលើទីផ្សារត្រង់ថាទី1មានការរចនាឡើងលក្ខណៈដែលមានទ្រង់ទ្រាយធំផ្នែកខាងមុខគឺយើងអាចអង្គុយបានទាំងអ្នកបើកទាំងអ្នកអតិថិជនត្រូវការអង្គុយបន្ថែមនៅខាងមុខគឺយើងអាចអង្គុយបានរីឯខាងក្រោយអាចអង្គុយបានទៅដល់ទៅ4នាក់ហើយផ្នែកខាងក្រោយអង្គុយគឺវាទលាយអញ្ចឹងអាចដាក់ទំនិញអីផ្សេងៗបានផ្នែកខាងមុខគឺយើងមានអំពូលភ្លើងលក្ខណៈដូចឡានអញ្ចឹងវាជះភ្លើងភ្លឺបានច្បាស់ល្អហើយផ្នែកខាងក្រោយគឺយើងមានស្តុបដែលមានការបំភ្លឺនៅពេលយប់អីអញ្ចឹងគឺវាបង្កើតភាពស្អាតយប់ឡើងយើងបើកគេហៅថាកញ្ចក់របស់យើងវាមានគណៈ design មួយធំដែលយើងមើលផ្លូវឃើញបានលក្ខណៈទលំទលាយធំហើយបើសិនជារដូវការខែភ្លៀងខែអីផ្សេងៗគឺបើសិនជាមានករណីភ្លៀងគឺសម្រាប់ផ្នែកខាងមុខកញ្ចក់គឺយើងមានផ្លិតទឹកដែលបក់ចុះបក់ឡើងនៅផ្នែកកញ្ចក់ហ្នឹងគឺវាពេញផ្ទៃនឹងផ្ទាល់តែម្ដងហើយលក្ខណៈនៃពិសេសបន្ថែមពីលើនឹងទៀតគឺអត្ថប្រយោជន៍នៃផ្នែកគុណភាពម៉ាស៊ីនកង់3 TVS មានលក់នៅប្រទេសខ្មែរតាំងពីឆ្នាំ2018ហើយវាត្រូវបានផលិតនៅប្រទេសឥណ្ឌាតែហេតុអ្វីត្រូវបានលក់ដាច់ច្រើនដូចនេះជាក់ស្ដែងសម្រាប់ TVS របស់យើងគឺតើបតែផ្ដើមនៅក្នុងឆ្នាំ2018ទេប៉ុន្តែសន្ទុះគឺមានការគ្រប់គ្រងខ្លាំងមែនទែនដោយឡែកគឺតម្លៃគឺយើងមានការផ្ដល់ជូននៅតម្លៃមួយដែលសមរម្យដែលអតិថិជនគាត់អាចជាវសម្រាប់ផងការធ្វើជាអាជីវកម្មផ្ទាល់ខ្លួនជាពិសេសរាជធានីភ្នំពេញប៉ុន្តែទីក្រុងតតៃក៏ឃើញកង់3 TVS ជាច្រើនមានម៉ូដែលតែមួយតាមយើងឃើញគឺដឹកភ្ញៀវដឹកអ្នកដំណើរតើមានម៉ូដែលអ្វីខ្លះពេលបច្ចុប្បន្ននេះហើយពេលអនាគតតើត្រូវមានម៉ូដែលថ្មីអ្វីខ្លះជាក់ស្ដែងគឺក្រៅពីម៉ូតូកង់3ធម្មតាដែលអតិថិជនតែទិញធ្វើអាជីវកម្មការរត់ម៉ូតូកង់3ក្នុងនោះយើងក៏មានការនាំចូលនៅប្រភេទម៉ូតូជាច្រើនដូចជាប្រភេទម៉ូតូសម្រាប់ធ្វើការដឹកទំនិញហើយក្នុងនោះយើងក៏មានប្រភេទម៉ូតូកង់3ខ្នាតតូចដែលជាប្រភេទអាចផ្ទុកនៅសម្រាប់ក្រៅពីប្រភេទម៉ូតូកង់3សម្រាប់ដឹកសម្រាប់យើងមានប្រភេទម៉ូតូកង់3សម្រាប់ជាការពន្លត់អគ្គិភ័យខ្នាតតូចនៅផ្លូវដែលចង្អៀតដូចទីហោថានៅទីក្រុងភ្នំពេញយើងយើងមានផ្លូវមួយចំនួនដែលជាលក្ខណៈទូចង្អៀតអីពិបាកចូលអីគឺសម្រាប់ការិយាល័យដែលគាត់ខាងពលរដ្ឋអគិភ័យអីគាត់ត្រូវការអីគឺធ្វើអាចធ្វើការកម្មងជាមួយនឹងប្រភេទម៉ូតូកង់3ខ្នាតទូចពលរដ្ឋអគិភ័យដែលយើងអាចមានការឧបករណ៍សម្ភារៈគ្រប់គ្រាន់ក្នុងការដូចនឹងឡានទឹកពលរដ្ឋអគិភ័យដូចគ្នាហើយនៅក្នុងនោះគឺយើងមានប្រភេទម៉ូតូកង់3ប៉ូលីសមានការរចនាមួយគឺធ្វើសម្រាប់មានភាពងាយស្រួលទៅដល់ប៉ូលីសស្រុកខ្មែរយើងប៉ះសិនបើជាគាត់អាចថាប្រើប្រាស់ក្នុងការចាប់ឧក្រិដ្ឋជនអីផ្សេងផ្សេងជិះម៉ូតូដាក់ខ្នោះអីប្របាក់ចូលខ្នោះហើយចូលទៅអង្គុយខាងក្រោយហ្នឹងមានប៉ូលីសសងខាងនិងអ្នកដឹកអីគឺសុវត្ថិភាពមែនតើអញ្ចឹងគឺយើងមានគ្រប់ប្រភេទធនច្រើនសម្រាប់ដំណើរការទៅលើទីផ្សារនៅប្រទេសកម្ពុជាច្រើនចា៎អ្នកនាងខែតច័ន្ទសូរិយាអរគុណដែលបានទទួលរូបខ្ញុំអរគុណចាចាអរគុណច្រើននីយ៉ាន់ខានទុនពេញសារព័ត៌មានថ្មីៗ.com